ចាក់អស់ចាក់យកមើលអានេះអាពីហ៊ុនកន្លះទៀតអាខ្នាណាចាក់ចាន់ដៃចាក់ហើយខំស្មនឹងអូបាញ់ចាប់ទៅខ្លួនទីងទៅចាប់បានដាក់ក្នុងចាប់ដៃជំនួសដាក់ឡើងជ្រោកជ្រោកមកអោចាក់ដងចាក់មកជោគនេះស្មាល់ដល់យកទៅបងអូនអូបាក់បណ្ដាដាក់ត្រីណាហើយតាកណ្ដោមិនដាអូឡាយមកពេញមុខអាឡាឃើញប្រាំងអានឹងទៅលោតឆ្មុំអាចាប់ទៅទូកបដហើយមិនមែនមកលោតមកលោយើងស្ងោខ្ញីហ្នឹងតែប្រឹងមកចាំយើងចាប់ហ្នឹងទៅខ្លោយើងមកយកហៅទៅទៅដល់ទៅវៃGood. Tây mên trai ở đây nhỉ na. Mên trai ở đây nhỉ na. Ni. Crap.ទៅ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